បាទបងប្អូនអ្នកគ្នាម៉ូតូនេះគឺមានបញ្ហាលើកមុនបងប្អូននឹងហើយបាទកាលពីយើងយកមកម៉ូតូនេះគឺបញ្ហាមុនដំបូងគឺហុចផ្សែងបាទឥឡូវយើងចាប់ផ្ដើមរើខាងមុខបាទរើកាត់ខាងមុខហើយរើនៅខាងប្រឡងដោយសារជាប្រេងឥឡូវឈានដល់រើនៅខាងស្បែកយ៉ាបាទមូលហេតុអីបានរើនៅខាងស្បែកយ៉ាបញ្ហាមកពីយើងទួងមករវិញទៅរៀងស្អិតស្អិតហើយលេខទៅគឺអត់មានកម្លាំងបាទអញ្ចឹងបញ្ហាគឺបែបនេះបងប្អូនឥឡូវយើងចាប់ផ្ដើមរើរួចរាល់ហើយចាប់ផ្ដើមរៀបចំដាក់ចូលទៅវិញបាទឥឡូវចាប់ផ្ដើមមុខខ្សៅបណ្ដោយទៅបាទចាប់ផ្ដើមរៀបចំចូលទៅវិញមូលហេតុដោយសារអង្គយ៉ាហ្នឹងពេលយើងទួងមករវិញទៅរៀងស្អិតស្អិតយឺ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 តវាបណ្ដាលឲ្យយើងពិបាកទួងនៅមករវិញបាទឥឡូវចាប់ផ្ដើមយើងរៀបបង្គំយកទៅវិញយើងលាងស្រួលបួអស់ហើយយើងរៀងស្អាតអស់ហើយឥឡូវចាប់ផ្ដើមដាក់បង្គំទៅវិញ បាទហើយការបង្គំចូលទៅវិញនោះគឺបញ្ហាចម្បងសំខាន់គឺយើងត្រូវលាងសម្អាតឲ្យស្អាតកាលណាយើងលាងស្អាតគឺប្រើប្រាស់បានយូរបាទហើយផ្សំជាមួយនឹងទឹកដៃមិនធម្មតារបស់ជាងនេះគឺកាន់តែអេមនេះបងប្អូនបាទ និយាយលេងសើចបងប្អូនបាទឥឡូវយើងចាប់ផ្ដើមបន្តទៅទៀតបាទយើងគ្របនៅគ្របស្បែកអង្គយ៉ាបាទគ្របនៅស្បែកហ្នឹងសម្រាប់ទប់នៅកតិចស្បែក អាមួយនៅខ្សៅអឺ4ឥឡូវចាប់ផ្ដើមមូខ្សៅរួចរាល់ហើយបងប្អូនបាទហើយយើងចាប់ផ្ដើមដាក់នៅបង្គំគ្របកាទាទៅវិញតែមុននឹងបង្គំក៏យើងចាប់ផ្ដើមដាក់នៅប្រដាប់ប្រដាគ្រឿងបង្គំយកចូលទៅវិញបាទ នេះគឺជាសម្រាប់ទុកនៅស្បែកអង្គយ៉ាសេរីបងប្អូនបាទកាលណាយើងសេរីអាកន្លែងហ្នឹងគឺអត់បានល្អទេគឺមិនដល់ឲ្យអង្គយ៉ាយើងគឺទួងអត់ដាច់បាទចូលលេខហើយរៀងមូរ៉ាទៅរៀងងាងងាងងាងគឺអត់ទៅកម្លាំងទេ បាទឥឡូវចាប់ផ្ដើមមើលតគ្នាបាទឥឡូវរួចរាល់ហើយបងប្អូនបាទយើងដាក់បង្គំចូលទៅវិញដាក់ដូចសឿមួយបាទហើយតែដាក់ក្របកន្លែងសេរីស្បែកហ្នឹងបាទហើយសំណាញ់ត្រង់ព្រេងកុំភ្លេចបងប្អូនបាទកាលណាភ្លេចដាក់សំណាញ់ត្រង់ព្រេងនេះគឺបញ្ហាធំបំផុតបាទកាលណាគឺកតិចទូលីចូលទៅវាបណ្ដាលឲ្យស្ទះបាទស្ទះគឺអត់មានព្រេងបូមទៅខាងលើផ្សើមទៅប៊ីស្តុងសប៉ាប់អីទេបាទឥឡូវចាប់ផ្ដើមដាក់បង្គំចូលទៅវិញ ក្រឹបបាទហើយចាប់ផ្ដើមមូខ្ចៅយើងមកបាទចាប់ផ្ដើមមូខ្ចៅខ្ចៅដូចខ្ញុំនិយាយតែររដងអញ្ចឹងខ្ចៅណាដែលរៀងស្អាតដាក់មកខាងលើមកហើយបើយើងមិនចំណាំខ្ចៅទេអត់ដឹងខ្ចៅខាងណាខាងណីទេយើងសួកចូលបាទសួកចូលបើសិនជាចេញមកខាងក្រៅតែពីរហ៊ុនគឺអាចប្រើបានហើយបាទសាកសាករួមមើលបងប្អូនបាទជាមួយយើងដាក់ចូលទៅបាទឲ្យតែលៀនចេញមកខាងក្រៅកាទៀនហ្នឹងបាទពីរហ៊ុនគឺយើងដឹងតែត្រូវហើយបាទគឺអាចរឹតចូលទៅបានហើយកុំលៀនខ្លាំងកាលណាលៀនខ្លាំងគឺអាចមូលទៅគឺមានបញ្ហាទៅឆ្ងាយឥឡូវចាប់ផ្ដើមដាក់បង្គំចូលទៅហើយរឹតខ្សែយើងបាទរួចរាល់ហើយបងប្អូនបាទអត់ធ្វើយូរអីប្រហែលទេបាទចាប់ផ្ដើមរឹតខ្សែនេះរៀងតឹងតឹងស្មើដៃតិចចាណារៀងធូរដៃអាចបញ្ហាគឺនឹងជ្រាបប្រេងអញ្ចឹងដាក់រៀងមកតឹងតឹងដៃមកតឹងក៏មិនតឹងខ្លាំងពេកដែរបាទតឹងមកល្មមមកតឹងដៃឲ្យយើងស្មានត្រូវបងប្អូនបាទឥឡូវចាប់ផ្ដើមមួយរួចរាល់ហើយបាទឆេះឲ្យត្រិលឃើញទេបងប្អូនបាទសម្លេងអេមស្ងាត់ល្អបងប្អូនឃើញអត់បាទ